បុណ្យអ្នកនិយាយរឿងបុណ្យមិនថាបន្ទូចបុណ្យធំអ៊ំទុកកាំងថិនបុណ្យជុំអីគ្រប់គ្នាទាំងកំឡោះក្រមុំពិសេសចូលឆ្នាំនាំគ្នាលេងឈូអង្គុញអ្នកលេងលាក់កនសែងទាញប្រត់ខ្សែវែងសັບបាយញាតភូមិផងអ្នកខ្លះច្រៀងហើយលេងកំ pl ែងផងអ៊ំតាយាយសັບបាយចិត្តកន្លងឯកូនចៅនាំគ្នាមកជួយផងស្រង់ទឹកគាត់ម្ដងជូនពរឆ្នាំថ្មីភូមិយើងអ្នកចេះសាមគ្គីជួយថែរក្សាប្រពៃណីខ្មែរយើងទឹកចិត្តស្មងសឥតឆ្មើងនោះទៅបបធរយើងឈានឡើងរុងរឿងស្គមថ្កើងលើឆាកអន្តរជាតិពុកម៉ែអ្នកយាយតាមីងមៀញាតិមិត្តជួយគ្នាទើបជាតិយើងបានសុខសាន្តគ្រប់គ្នាមានចិត្តស្រឡាញ់មិនយកឈ្នះចាញ់ហើយក៏មិនរករឿងគ្នាគិតថាមានបុណ្យថ្ងៃនេះគិតថាចូលឆ្នាំថ្ងៃនេះជាថ្ងៃពិសេសត្រូវចេះស្រឡាញ់គ្នាស្រុកយើងអ្នកសម្បូរថ្ងៃបុណ្យបងអូនជួបជុំអ្នកគុំឡើយឆ្លោះគ្នាសប្បាយទាំងយប់ល្ងាចព្រឹកបាននាំគ្នាផឹកបើយើងស្រវឹងជួយគ្នាបើបើកបកុំបីផឹកសូរ៉ាបើបើកបកុំបីផឹកសូរ៉ាបើស្រវឹងកាលណាសុំគេដេកមួយយប់សំរូបមកសំរឿងនឹងហើយសំរឹកសំពីសួរអស់ហើយមីងមាននឹងហើយគ្រប់គ្នាទៅថ្លៃដូចបងហើយថាទេប្រលឹងមាសមេល្អក្រៃល្អយប់មកល្អថ្ងៃថ្លៃឲ្យល្អល្ងាចល្អព្រឹកអើយល្អព្រឹកអូនខ្មៅហើយកងេះបងហើយកុំចេញហើយតែពលដូចជាហើយក្អែកពលបងហើយលើលើញឹកញឹកឃើញតែប្រឡឹងភ្នែកប្រលឹងខ្មៅដូចក្អែកទឹកចិញ្ចើមហើយប្រវឹងស្លឹកត្រជាងដូចខិនសាយដូចខិនសាយគុំជឿហើយនាងអីញ៉ាយស្រីប៉ិនកើតកែសាច់នាងហើយស្រអែមថ្លៃហើយសំបុលសណ្ដែកបាយស្រងាំហើយស្រងាំណាស់នាងហើយចាំចិត្តដូចម្ដាយបើមួយថ្ងៃហើយនឹងចាយឈប់ឆាយបានទ្របក៏បានរបស់អើយបានរបស់ល្អអីហើយតែខ្ញុំបងហើយក្រមុំពេញស្រុកនាងសៅហើយនាងសុកបងហើយនាងមុខនាងបងសុទ្ធតែស្អាតស្អាតសសត្រូវខ្នាមទាំងអស់មិញមកហើយមេមកខ្ញុំជារបស់គេទៅហើយគេទៅហើយ សំរឹកសំពីសួរអស់ហើយមីងមៀនឹងហើយក្រុមគ្នាទៅថ្លៃដូចបងហើយថាទេប្រលឹងមាសមេល្អក្រៃល្អយំហើយល្អថ្ងៃថ្លៃហើយល្អល្ងាចល្អព្រឹកហើយល្អព្រឹកអូនខ្មៅហើយកងេះបងហើយកុំចេញហើយតែពលដូចជាហើយក្អែកបលបងហើយលើលើញឹកញឹកឃើញតែប្រលឹងភ្នែកប្រលឹងខ្មៅដូចក្អែកទឹកចិញ្ចើមហើយប្រវឹកស្លឹកត្រជាងដូចតិនសាយដូចតិនសាយកុំជឿហើយនាងអីញ៉ាយស្រីប៉ិនកើតកែងសាច់នាងហើយស្រអែមនាងហើយសំបុលសដែកបាយស្រងាំហើយស្រងាំណាស់នាងហើយចាំចិត្តដូចម្ដាយបើមួយថ្ងៃហើយនឹងចាយឈប់ឆាយបានទ្របក៏បានរបស់អើយបានរបស់ល្អអីហើយតែ បងអើយនាងមុខនាងបងសុនតាអើយស្អាតស្អាតសសទៅខ្នាទាំងអស់មិនមកអើយមេមកខ្ញុំជារបងគេទៅហើយគេទៅហើយអើយ អូនរាយអូនរាយចំណងកុំឲ្យរំលងបងចងកណ្ដាប់ ហើយណាប្រចំណាប់ចំណងស្រពំចង់ជាប់ហើយតឹង ខ្លាចភ្លៀងក៏ខែយប់នឹងកណ្ដាប់លិចលងក៏មិនខានឡើយច្រូតរួចច្រូតរួចទន់ព្រឹកថ្ងៃចងងាកដឹករៀបថ្នាំឲ្យហើយមកបែនបញ្ជន់ថ្ងៃក្រោយ ចាំអូនជួយរយកាប់ដាក់ចុងរុក រូបបងកាត់តាមលុកពុក អូនចឹងដាក់ទុកតាមអ្នកម្ដាយអូនច្រូតទៅកុំឲ្យទុំញុងមិនបានផលខ្ពងព្រោះដើមស្រពន់ស្រែស្ទងចំណងប្រាំប្លន់ដល់ញ័រស្រពន់អូនរៀបដល់ដីស្រាប់តែបាត់ផលប្រាំលៃបាំងក៏ធ្លាក់ដីឆៃមិនក្រាន់ឡើយ រួមគ្នាគ្នាថ្មីច្រូតស្រូវឲ្យតនរដូវស្រូវយើងទុំហើយអូនដៀវត្រកងឆ្លងឆ្លើយច្រូតស្រូវអូនហើយស្អែកច្រូតស្រូវបងរួយដាំងចុងរុកដល់ត្រង់យើងអងសៅមកអបងប្អូនអើយ អូនរាយអូនរាយចំណងកុំឲ្យរំលងបងចងកណ្ដាប់ ដឹងហើយណាប្រចំណាប់ចំណងស្រពំចង់ជាប់ហើយតឹង ខ្លាចភ្លៀងក៏ខែយប់នឹងកណ្ដាប់លិចលងដុះមិនខានឡើយច្រូតរួចច្រូតរួចមិនទាន់ព្រឹកថ្ងៃចងល្ងាចដឹករៀបថ្នាំឲ្យហើយមកបែនបញ្ជន់ថ្ងៃក្រោយ ចាំអូនជួយរយកាប់ដាក់ចុងរុក រូបបងកាត់តាមលោកពុក អូនចឹងដាក់ទុកតាមអ្នកម្ដាយអូនច្រូតទៅកុំឲ្យទុំញុងមិនបានផលខ្ពងព្រោះដើមស្រពន់ស្រែស្ទងចំណងប្រាំប្លន់ដល់ញ័រស្រពន់អូនរៀបដល់ដីស្រាប់តែបាត់ផលប្រាំលៃបាំងក៏ធ្លាក់ដីឆៃមិនក្រាន់ឡើយ រួមគ្នាគ្នាថ្មីច្រូតស្រូវឲ្យតនរដូវស្រូវយើងទុំហើយកូនដៀវត្រកងឆ្លងឆ្លើយច្រូតស្រូវអូនហើយស្អែកច្រូតស្រូវបងរួយដាំងជុំរុកដល់ក្រងយើងអងសែមកអោបងប្អូនអើយ យើងជួបជុំហើយអបងប្អូនណៃរាប់បាតដាលៀនលៀកហូនលៀកខៀនប្រលឹងកែវហើយលៀបព្រីងលៀបម្សៅខ្លះចូលមួយខាងខ្លះចូលមួយទៅជាពុនភ្នំទៅលក់ទៅធ្វើស្ទៀន ចោលបងរំភើយក៏លឹងបងហើយអូនអៀនអើយអៀនឡំលាវដាលៀនទៅឡងបងហើយទៅតែរៀនរំកុំសើចវាឆ្អិនបើសិនមិនសមអូននឹងកាច់ខំរៀនរំឲ្យស្គាល់ ចូលឡាំនឹងជ្រូកនឹងម្ចាស់ថ្លៃហើយផ្អែលលោកពេញវត្តយីតាគាត់ចៅចៅរំហត់វត្តបបមន់ខ្លះចេញ100ខ្លះចេញ1000ទទួលស្គរជន់ទួលមន់រងីយូមេម៉ាយនឹងក្រមុំកូនតូចកូនគុំមុខទុំរំជាវអាកោអាជាវធ្វើបរិនរងាវរងរាវរគូរងអង្គរលីងទាំងមីងទាំងពូឡើងយកតោគូឲ្យធូរសរសៃ ឲ្យចេញមើលអជីបស្អីអជី មន់ណារងាវមេម៉ាយនៅក្រមុំគុនទុយគុនធំមកយំរំជាវអាកបអាស៊ីវទឹករៀនរងាវរំរាវរគូរំអង្គរលីងទាំងមីងទាំងពូឡាំលាវដូគូឲ្យទូសរសៃ ប្រលិតកុំភ្លេចត្រកួនប្រលិតកំពុងពេញចិត្តទឹកគ្រឿងត្រួយរាំងកំពុងពេញចិត្តទឹកគ្រឿងត្រួយរាំងការស្ដៅនៅចិត្តការស្នោមើលនៅក្តាមស្ងោខែប្រាំងការស្ដៅនៅចិត្តការស្នោមើលនៅក្តាមស្ងោខែប្រាំងឆ្ងាញ់ជាងការីនំប៉័ងឆ្ងាញ់ជាងការីនំប៉័ងត្រីអន់ដែងអាំងខ្លាំងត្រង់ស្រស់ខ្លាញ់ត្រីអន់ដែងអាំងខ្លាំងត្រង់ស្រស់ខ្លាញ់ក្តាមព្រៃកាឡៃក្រូចឆ្មាដាក់ជីបន្លាប្រជាក្រាញ់ក្តាមព្រៃកាឡៃក្រូចឆ្មាដាក់ជីបន្លាប្រជាក្រាញ់ឈ្ងុយឈ្ងុយដូចជាឈ្ងៀមខ្លាញ់ឈ្ងុយឈ្ងុយដូចជាឈ្ងៀមខ្លាញ់អូអាំងត្រីក្រាញ់ស្រក់ខ្លាញ់ទេតាអូអាំងត្រីក្រាញ់ស្រក់ខ្លាញ់ទេតាប្រហុកកប់ស្លឹករមៀតក្លិនឈ្ងុយរសជាតិក្រនបាប្រហុកកប់ស្លឹករមៀតក្លិនឈ្ងុយរសជាតិក្រនបាពីសែងដាំទេហាហាពីសែងដាំទេហាហាហូបតាមដំណើររួចហើយជ្រោះទៀតហូបតាមដំណើររួចហើយជ្រោះទៀតសំណាស់ស្រីមុំទៅជុំយួស្រាក់ស្លៀកហូលអាវប៉ាក់កន្សែងចាក់ជាយសក់សិតប្រាស្មាភ័ងត្រាពព្រាយសក់សិតប្រាស្មាភ័ងត្រាពព្រាយរាក់ទាំងរស់រាយនេះយាយរបងរាក់ទាំងរស់រាយនេះយាយរបងសម្រស់ស្រីខ្មែរនេះខៃបញ្ជុំដូចកាក្រពុំរំថែលំអបើសិនកន្លងត្រាច់ត្រង់ប៉ុនបងបើសិនកន្លងត្រាច់ត្រង់ប៉ុនបងប៉ិនខបំណងមិនចាក់តងឡើយប៉ិនខបំណងមិនចាក់តងឡើយបងសុំសរសើរទេតាប្រលឹងកុំប្រកាន់ខឹងនឹងបងកាយអើយសរសើរដល់ស្មងអូនមិនតឡើយសរសើរដល់ស្មងអូនមិនតឡើយស្រីខ្មែរបងអើយគ្មានឡើយភ្លេងប្រានស្រីខ្មែរបងអើយគ្មានឡើយភ្លេងប្រានអាមួងហល់គោមត្រង់ចំណោមណាំងប៉ុន្តែប្រុសខ្លាំងថាចាំងបុរាណតែប្រុសដូចបងប៉ុនបងឲ្យបានតែប្រុសដូចបងប៉ុនបងឲ្យបានស្រីកបកល្យានដូចអូនអញចឹងស្រីកបកល្យានដូចអូនអញចឹងសំណាស់ស្រីមុំទៅជុំយួស្រាក់ស្លៀកហូលអាវប៉ាក់កន្សែងចាំងជាយសក់សិតប្រាស្មាភ័ងត្រាពព្រាយសក់សិតប្រាស្មាភ័ងត្រាពព្រាយរាក់ទាំងរស់រាយនេះយាយរបងរាក់ទាំងរស់រាយនេះយាយរបងសម្រស់ស្រីខ្មែរនេះខៃបញ្ជុំដូចកាក្រពុំរំថែលំអបើសិនកន្លងត្រាច់ត្រង់ប៉ុនបងបើសិនកន្លងត្រាច់ត្រង់ប៉ុនបងប៉ិនខបំណងមិនចាក់តងឡើយប៉ិនខបំណងមិន តាប្រលឹង កុំប្រកាន់ខឹងនឹងបងកែវអើយ សរសើរដោយស្មងអូនមិនតឡើយ សរសើរដោយស្មងអូនមិនតឡើយ ស្រីខ្មែរបងអើយគ្មានឡើយភ្លេងប្រាន ស្រីខ្មែរបងអើយគ្មានឡើយភ្លេងប្រាន ថាមួងហូលគោមចុងចំណំណាំង ប៉ុន្តែប្រុសខ្លាំងថាចាំងបុរាណ តែប្រុសដោយបងប៉ុនប៉ងឲ្យបាន តែប្រុសដោយបងប៉ុនប៉ងឲ្យបាន ស្រីកបកល្យានដូចអូនអញចឹង ស្រីកបកល្យានដូចអូនអញចឹង។ ល្ងាចនេះសូត្រមុនបើសួនទំនេរ ទៅនឹងអូនទេ គេទៅគ្រប់គ្នា ពុកម៉ែឲ្យអូនអញជើសួនគ្នា ក្រៃមានសទ្ធាបូជាចំបិន ក្រៃមានសទ្ធាបូជាចំបិន ទោះបីទំនេរគេមិនទៅឡើយ បងឈប់ជឿហើយត្រានក្រោយមាសឆ្អិន អ្វីបើបងខ្មែរមិនជាប់ខ្សែចិន វត្តបាបជុំបិណ្ឌបងមិនជឿទេ វត្តបាបជុំបិណ្ឌបងមិនជឿទេ អូនស្ដាប់ព្រះសង្ឃលោកទ្រង់ទេសនា ជីដូនជីតាមិនថាឯងទេ ខ្លាយូនកំណើតកើតជាប្រែតទេ ផលកម្មបុព្វេមិនទៀងទេណា ផលកម្មបុព្វេមិនទៀងទេណា ដូនតាបងនោះជាអ្នកគង់ពោះ គាត់មិនមែនល្ងងលងផលកម្មា រក7វត្តអត់ឃើញរៀមរា ត្រូវបណ្ដាសាដូនតាបងហើយ ត្រូវបណ្ដាសាដូនតាបងហើយ ល្ងាចនេះសូត្រមុនបើសួនទំនេរ ទៅនឹងអូនទេ គេទៅគ្រប់គ្នា ពុកម៉ែឲ្យអូនអញជឿសួនគ្នា ក្រៃមានសទ្ធាបូជាចំបិន ក្រៃមានសទ្ធាបូជាចំបិន ទោះបីទំនេរទេមិនទៅឡើយ បងឈប់ជឿហើយត្រានក្រោយមាសឆ្អិន បីបើបងខ្មែរមិនជាប់ខ្សែចិន វត្តបាបជុំបិណ្ឌបងមិនជឿទេ វត្តបាបជុំបិណ្ឌបងមិនជឿទេ អូនស្ដាប់ព្រះសង្ឃលោកទ្រង់ទេសនា ជីដូនជីតាមិនថាឯងទេ ខ្លាយូនកំណើតកើតជាប្រែតទេ ផលកម្មបុព្វេមិនទៀងទេណា ផលកម្មបុព្វេមិនទៀងទេណា ដូនតាបងនោះជាអ្នកគង់ពោះ គាត់មិនមែនល្ងងលងផលកម្មា រក7វត្តអត់ឃើញរៀមរា ត្រូវបណ្ដាសាដូនតាបងហើយ តក្របន្តជីវភាពសពថ្ងៃ មិនតែប៉ុណ្ណោះ បានទៅស៊ីភ្នាល់ដែលណាផង ជួយឲ្យនៅតម្រៃ យកលុយយកប្រាក់ជូនអូនពុកបាយ អ្នកមានគុណថ្លៃឥតមានរួចរាល់ សង្ឃអាយុធំឡើងពេញជាយុវ័យ ឪពុកម្ដាយបានទុកក្នុងចិន្តាឲ្យកូនចូលបួសក្នុងពុទ្ធសាសនា ដើម្បីស្ថាបនាយកនិស្ស័យ សង្ឃបានទុះជាបព្វជិតស្មឹងស្ម័គ្រប្រតិបត្តិពេញសិក្សារៀនពីទី1ដល់ទី3ណា ចេញចាក់សិក្សាសិទ្ធសម្រាប់ជួយកិច្ចការវត្តមិនបានប្រមាណ គិតទៅឃើញបានតែ2ឆ្នាំប្លែក កាត់ក្តីអផ្សុកមិនស្រណុកកាយ ចម្រើនពរទុកដៃលាចាកសិក្ខា សឹកមកធ្វើការប្រកាសមិនបានប្រមាណ គិតទៅឃើញបានតែ3ឆ្នាំស្មោះ ឪពុកម្ដាយឪពុកអ្នកម៉ែទីនិតត្រកអស់ ឃើញប្រាស់ចិនស្មោះ23កាត់ តាហៀងយាយព្រាងមានគុណកំឡោះ កំពុងទីត្រោះរកកូនប្រសា។ បានថេងថិចទីសៀងពេញជាកញ្ញាតោះចូលស្នើការមិនបងអង្គប្រវត្តិយុវ័នសុំសុភស្លេះប្រអប់ទុកព្រមណាស់នឹងលើកយកប្រវត្តិកញ្ញាមកលៃឡោកជូនដល់អង្គលោកដូចតទៅកុមារីតិចទីសៀងកាត់ឆ្នាំរោងបានយកកំណត់ក្នុងមតិមេត្តា2509នៃសាសនាឯគ្រិស្តសក1963លោកតាថិចខំជាឪពុកយាយថិចធីពឹងទទួលបន្ទុកជាដាយលោកតាំងពីមានគុណយ៉ាងក្រោះក្រែងគ្មានអ្វីឧបមាប្រៀបប្រទឹមបាននៅក្នុងភូមិញ៉ាទៅអាហំយ៉ាងហៅថាគឺជាគុណរីឯភូមិតកោហៅថានិគមត្រាវិញបតីធំហៅថាខែនាងមានបងអូនរួមទាំងអស់ទាំងស្រីទាំងប្រុសមាន7អាត្មាប្រុស3ស្រី4ប្រចាំគ្រួសារជូនឈ្មោះក្បាស់តាជូនជាប្រសាទទី1ថិចទីសុកជាបងស្រីនាងមានប្តីភូមិញាក់ទៅបេប្រាប់បរស់នៅមិនដែលព្រួយប្រែធ្វើស្រែដាំបោះចិញ្ចឹមជីវភាពទី2បងស្រីឈ្មោះថិចទីសៅមានប្តីខកខ្វាយពីបានកុសលយកឃើញថាប្រាប់កាត់ក្រោយឆ្នៃអោហើយយកទៅមិនបានទី3ថិចទីសៀងជាម្ចាស់ប្រវត្តិបានលះសម្បត្តិកសាងនៅបានប្របានជាសភាននិងជាទុនរុញខ្លួនទៅតាមស្ថានសួគ៌សពបានទី4ប្អូនប្រុសឈ្មោះថិចខាន់ទឹកមានប្រព័ន្ធភូមិភ្នោដូងរបររស់នៅស៊ីចោះចម្រុងបទុំដាំបាត់ស្រាចិញ្ចឹមជ្រូកទី5ឈ្មោះថិចខេនជាប្អូនប្រុសមានភរិយាស្មោះភូមិភ្នោតំបរកស៊ីកាប់កោះកត់ត្រាប់បង្គួរមិនចេះភ្ញាក់ភ្ញ័រនឹងបងប្អូនណាទី6ថិចខំជាប្អូនប្រុសមានភរិយាស្មោះភូមិញាក់ទៅអាឯការរស់នៅនឹងដាំចំការចិញ្ចឹមគ្រួសាររងដោយស្រួលទី7ឈ្មោះថិចធីកិនជាប្អូនស្រីនាងមានស្វាមីរួមភ្នោជាមួយធ្វើកិច្ចការអ្វីអារម្មណ៍ប្រោះព្រួយចាត់មួយផ្លមួយពិតប្រកបភ្លេងទីកុមារត្រីថិចទីសៀងពិតមានសំណាងគួរឲ្យត្រេកអរឪពុកទីទឹមគ្រប់ក្រោកបានអម្ដាយថែដល់ថព្រំវិហារពីខ្លួនធំឡើងពេញចិនតងជួយទឹកក្រៅក្នុងពលកម្មការងារទោះជាកាប់តាឬស្រែចំការមិនដែលគួយថានៅឬហាត់ដោយឃើញគ្រួសារនៅត្រង់តន្ទៀតទូចិនជីវភាពមានការខ្វះខាតទើបខំជួយទឹកដោយមកចាត់ដើម្បីអនុវត្តយកនៅតម្រៃយកមកចិញ្ចឹមបងនិងអូនចិញ្ចឹមតាំងខ្លួននិងឪពុកម្ដាយឲ្យគ្រួសាររស់ដោយសប្បាយដោយសារស្នាដៃនៃការខិតខំអាយុវឌ្ឍនៈវិវឌ្ឍនាចារិកចរិយានិរយិតសំរុំសំដីសភាពស្រស់ទឹកស្រគំចេះជួយរៀបចំគួរចាត់ចេតនាធ្វើឲ្យតាហៀងយាយព្រឿងមានសំលៀងសាសងរវាងគ្នាផ្ដិតអារម្មណ៍ចំពោះនាងកញ្ញាម្នាក់នោះនាមថាថិចធីសៀងជាបាត់របស់លោកតាខនយាយពឹងមានពីលំនឹងភូមិញាក់អាក៏បានរៀបចំផុសពធាបណ្ដាការតោះចូលស្មារការបណ្ដឹងតែបានស្រពោតាំងពីនៃកូនប្រុសស្រីបោះបដូរសម្ដីស្របគ្នាតែបានក៏រៀបការឲ្យសំបំណងញាតនឹកធំផងជូនពរជូនជ័យសមគុណយុវ័ននិងនារីគ្រួសារតាំងពីនៃកូនប្រុសស្រីឲ្យបានជួបគ្នាជាគ្រួសារថ្មីរួមសុខទុក្ខភ័យ នៅជាមួយគ្នាយុវ័នសង្ឃានារីទីសៀងម៉ែអូសង្ខានបានចែកប្រាប់យាតាមតែខ្លួនមាននៅក្នុងគ្រួសារត្រង់តាមប្រការធ្វើជាដើមទុនតាំងដីប្រពន្ធគ្រួសារថ្មីនាំគ្នាព្រឹកដីពតលីគ្រប់ធំបណ្ដាការងារទុស្រាលឬថ្នាំខំជួយតែគុណមិនថាយកថ្ងៃដោយខំខ្វល់ខ្វាយអស់ពីកាច់ចិត្តសម្បត្តិតោះកត់ពួកឲ្យសប្បាយចម្រើនភោគផលជារៀងរាល់ថ្ងៃដោយសារស្នាដៃនៃការខិតខំមេធ្វើមានសៀងពីណាប្រពន្ធប្តីរួមរកមេត្រីស្មោះស្ម័គ្រស្មាគមបង្កើតតាមកូនប្រុសស្រីតូចធំនិងរកឲ្យចំមានប្រាណអាត្មាទី1សើតឹងអាងជាគុណប្រុសសប្ថ្ងៃរស់នៅចាបានធ្វើប្រធាននារីនៅផ្សារហំតឹងនេះណាពិតប្រកបទី3សង្លប់ព្រំជាគុណប្រុសមានភរិយាស្មោះនៅភូមិតំបន់បារបស់រស់នៅមានតំណងតំណាក់និងឪពុកបង្កើតភូមិញ៉ាទៅទី4កូនស្រីសង្ធីងប់ធូនាងមានគ្រួសារនៅភូមិបង្រៃរបស់រស់នៅចាស់តែឆ្នៃចិញ្ចឹមត្រីធ្វើស្រែដោះស្រាយគ្រួសារទី5សង្ធីថងទ្វីជាកូនស្រីនាងមានស្វាមីភូមិបន្ទៃក្ររស់នៅសពថ្ងៃប្រកបមុខរបរធ្វើស្រែចំការដោះស្រាយជីវភាពតាំងប្តីប្រពន្ធចិញ្ចឹមបគ្នាដោយព្រមវិយធម៌4ប្រការមិនអោយស្លាប់ខ្លួនឬសូមសង្ខារកសិនខ្សែជីវ៉ាមណាណាឡើយកូនតាំង5ណាក់របស់តាយាយពេលធំដឹងក្តីគ្រប់គ្នាហើយអោយចូលរៀនសូត្រមិនធ្វើប្រងើយឬធ្វើកន្តើយឲ្យកូនងោខ្លោចមិនត្រឹមតែឲ្យកូនសូត្ររៀនតែផ្ដល់ដំបូន្មានព្រៀនប្រដៅឲ្យចាស់គោរពចាស់ទុំញាថោរៀងដល់ប្រាប់ទៅអាមាតដោយឡែកឪពុកម្ដាយរស់នៅសពថ្ងៃតែងផឹកតែងភ័យទីខាងជីវិតសត្វលោកមិនទៀងមិនតក់មិនមានកំណត់ស្លាប់ជាអាសាពុកម៉ែប្រមូលប្រាប់ប្រើប្រសន្ចៃយកមកដោះស្រាយនៅគ្រប់បញ្ហាទៅតាមអូវាទនៃព្រះសាស្តាដែលទ្រង់ទេសនាប្រដៅសត្វលោកថាទ្រព្យសម្បត្តិដែលខំរកស៊ីបដូរផ្ដាច់ជីវីប្រមូលបានមកត្រូវចេះបែងចែកឬលៃលកជា4ចំពុកកំបីប្រែក្លាយទី1ត្រង់អោយសង់បំណិលចាស់បកស្រាយឲ្យច្បាស់ចិញ្ចឹមទុកដៃប្រព្រឹត្តនឹងគុណតាំងពីបវតីប្រសើររូបកាយកូនរៀងខ្លួនទី2ឲ្យសល់បំណិលថ្មីសត្វមាននិស្ស័យបានកត់ជាកូនចិញ្ចឹមថ្នាក់ថ្នមមិនអោយសាបសូន្យនឹងចូលតាមកូនហៅបំណិលថ្មីទី3ត្រង់ឲ្យបោះចូលក្នុងច្រោះជ្រៅជីវិតរស់នៅរាល់យប់ថ្ងៃសិកសិនត្រូវការប្រើប្រាស់ស៊ីដែរផ្នែកប្រយ័ត្នអណ្ដាតកាយនិងចិត្តចាត់ទុះបោះចុះទុះច្រើនផ្ដេចផ្ដានៅតែប្រាថ្នាលុកមិនជិតទៅហៅច្រោះជ្រៅគ្មានទីបំផុតប្រថាជីវិតសិកសិនត្រូវការទី4ឲ្យតបជាកំណត់ព្រេងធ្វើដោយចាក់ស្ដែងតបក្នុងសាសនាគឺសាងពុញ្ញកម្មទុកធំនេះណាសម្រាប់អាត្មាទៅជាខាងមុខផ្នែកពុញ្ញកម្មតាមផ្លូវព្រះពុទ្ធសង្កេតពិនិត្យជួយយកមកពីបរមញ្ញាជួយដល់បរិស័ទអ្នកសាសនាស្ដាប់ដូចតទៅឆ្នាំ2012សទ្ធាមូនីបាននៅបានធ្វើនៅបណ្ដាព្រមទាំងបន្តជណាឧទ្ទិសផលឡាជូនដល់ក្រុមញាតិឆ្នាំ2009បានទទួលនាទីជាទីប្រចាំព្រះឧបជាបានចាត់ឯនៅប្រចាំ ប្រចាំត្រង់ជួយបវរណាក្រោយមកបានធ្វើបានចាក់បានស្គាល់រួមជាមួយនឹងបានបំពោះកូនប្រុសឈ្មោះទ្រង់អយសាំងភ្នោះបោះចាប់និស័យក្នុងសាសនាដើមឆ្នាំម្សិញសក្តាស័កពសថ្នាក់2569តាំងប្តីប្រពន្ធនឹងកូនកបសទ្ធាមកមួនជឿនោកម្មផលអធិបយោសមិច្ឆតុសេចក្តីប្រាថ្នានោះក៏បានសម្រេចការស្រាប់មកទៅគ្នាក្នុងគ្រួសារបើចាក់ប្រាថ្នាសាងទីធីបានប្រមូលប្រពន្ធកូនទៅកាន់វត្តជាច្បាស់ប្រកបសាងពុទ្ធាវិសេសដើម្បីទទួលផលមួយចំណែករំលែកមួយផ្នែកជូនជំនាញរួចស្រេចទៅជាប្រពុទ្ធបរិមាមានត្រៃបរិខាសិតតែថ្មីថ្មីទុកជាមរតកបោះល្អប្រពៃមានតាំងបច្ច័យកសាងវត្តថ្ងៃ5រត់ត្រៃ500រនុពិសាឆ្នាំម្សិញសក្តាសក្តាសក្តាថ្ងៃកំណត់កំណត់កុសលចូលទៅកាន់វត្តវេសង្ប្រកបជាកិច្ចឆ្លងបានកំណត់កុសលខ្ញុំសូមសច្ចាជូនមេត្តាបិតាអ្នកមានគុណថ្ងៃតាំងសងខាងក្រែងលោកប្រព្រឹត្តសិននៅលើអំពើមិនគួរកបីសូមបានទទួលផលពេញបរិបូរណ៍ដោយអនុមោទនាផលនោះនៃសូមបានឲ្យសុខក្នុងសួគ៌កែលីតាមពាក្យសម្ដីកូនអស់ទីជូនមួយចំណែកគ្រួសារនៃយើងខ្ញុំសូមឲ្យគ្រប់ជនពុកម្ដាយនិងកូនចៅគ្រប់ជីតាមួយតាំងពីដូនតំបីសាកសូន្យក្នុងជាតិណាណាសូមជួបតែសុខប្រឆាទុក្ខភ័យរោគវាទាំងឡាយធ្វើឲ្យឈឺផ្សាតំបីដឹកដៀងរឹករៀនអាត្មាជីវិតថ្លៃថ្លាទៅជាតិខាងមុខបងប្អូនក្រុមញាតិដែលមកជួយអប់រំសូមបានដូចខ្ញុំតំបីកន្លងណាត់ជួយនៅហាត់ទុកដៃរោគឡងសិទ្ធមានបំណងទទួលមគ្គផលលោកចិត្តជាថ្ងៃមានចិត្តប្រាថ្នាសិតស្អាងកាយារៀងរាល់សូមឲ្យបានទទួលនៅមគ្គផលតាំងចិត្តបន្តដោយគ្រួសារខ្ញុំអាយុវណ្ណៈសុខៈពលៈបដិធានៈតប្រាំឧត្តមនៃព្រះសម្ពុទ្ធសូមតាំងនំងតតនចម្រើនដល់លោកចេតាសម្បត្តិមនុស្សសួរប្រតិទានសម្រាប់ទុនខាងដល់លោកនានាយុវ័នបណ្ឌិតនារីកញ្ញាកុមារីរាទុករូបទៅហងសក្ខុបញ្ញស័កឧត្តយោការសន្សំនៅបានរមែងនាំមកនៅសេចក្តីសុខសូមអនុមោទនាបានការណាណូជីវប្រវត្តិខ្ញុំបាទគណរគ្រូមតាចារ្យនឹងបើសិនជាមានការខ្វះខាតឬក៏មួយចំណុចណាក៏សូមស្មីបានដូចជាកូនស្មីបានទាំងអស់ដូចជាកូនសូមអធិស្ឋានឲ្យលោកគ្រូប្រធានអបិផលសូមគោរពសូមបញ្ចប់ ខទី3គឺអាននៅជីវប្រវត្តិរបស់សម័យកាលម្ចាស់ដើមទៀនប្រធានដើមបិណ្ឌក៏បានឆ្លងផុតទៅឈានចូលដល់ខទី4ខទី4អាននៅគ្រឿងបរិខារបស់សម័យកាលម្ចាស់ដើមទៀនព្រមតាំងសរុបនៅប្រាក់ជំនួយនិងប្រាក់ជួកុសលក្នុងនោះខ្ញុំបាទសូមគោរពអញ្ជើញគ្រូមិត្តគុណឡើងអាននៅបរិខានឹងសរុបប្រាក់ជំនួយនិងប្រាក់ជួកុសលសូមគោរពអញ្ជើញ ខ្ញុំបករុណាខ្ញុំបាទក្រកឡើងធរនៅក្នុងវេទិកាក្នុងនារាត្រីនេះគឺដោយអាស្រ័យលោកពិធីករបានឧទ្ទិសនាមឲ្យខ្ញុំបករុណាខ្ញុំបាទបានអាននៅប្រាក់ជំនួយប្រាក់ជួកុសលព្រមទាំងបរិខាហើយដូច្នេះខ្ញុំសូមអានដោយតទៅតែមុននឹងអានជាបឋមខ្ញុំបករុណាខ្ញុំបាទសូមនមស្ការចំពោះប្រាក់រតនត្រ័យដោយសេចក្តីគោរពសូមនមស្ការព្រះតេជព្រះគុណជាព្រះឧបជាវត្តភិក្ខរិទ្ធទុកកែវកំពង់ដួងភ្នដូងព្រមទាំងព្រះចៅអធិការប្រធមនាចាបករុណាគ្រប់ព្រះអង្គដែលមានវត្តមាននៅក្នុងឱកាសនេះបន្តមកសូមគោរព គណៈកម្មការលោកចាតាញវត្តព្រមទាំងលោកជ័យអបសកសិលព្រមទាំងប្រជាមិត្តពុទ្ធបរិស័ទដែលមានវត្តមាននៅក្នុងឱកាសនេះដោយសេចក្តីគោរពដ៏ស្និទ្ធស្នាលជាទីបំផុតនៃខ្ញុំបកករណាហើយដូច្នេះខ្ញុំបកករណាមិនចាំអោយយឺតយូរទេគឺថាអានដោយសង្កត់សង្ខេបអំពីការបរិខាដែលមាននៅក្នុងឱកាសនេះគឺបរិខាពុទ្ធពិសេសរួមមានរបស់សម័យដើមទានប្រធានដើមបានគឺបានកសាងនៅព្រះពុទ្ធរូបថ្មមួយព្រះអង្គបាតមួយឆាត់មួយទេវមួយត្រៃនិងប្រាក់សង្កត់ត្រៃមួយលានចានមួយស្រាក់ចំណែកបរិខាចំណែកបរិខាឆាអសុទ្ធនៅចំណែកបរិខាឆាមានទេវព្រមទាំងកន្ទេមួយគូមុងមួយខ្នើយមួយគូខយមួយបានមួយបានមួយកំភ្លេឆ្នាំងមួយកលាមួយចានធុនល្អពីរស្រាក់ចានតោពីមួយស្រាក់ទៀបមួយស្រាក់ចង្កាស10គូស្លាបព្រា10វែក10ថា10ជើងតាំងទៀប10ប្រណប់ជើងមួយគូអំបោះ20ដើមចង្កីពីគូបកមួយเสียមួយគូនិងរោពីររីឯបរិខាដែលកូនចៅបានចូលកុសលជាមួយនឹងឪពុកម្ដាយរួមមានដូចតទៅគឺសាងតាំងអាងជាមួយនឹងភរិយាបានចូលជាកុសលក្នុងកម្មវិធីបានមានទេវមួយចំហៀងត្រៃទានធូបនិងប្រាក់ពីរដងសាងធីប្រាងជាមួយស្វាមីបានជំនួយចូលកុសលទេវមួយចំហៀងត្រៃទានធូបនិងប្រាក់ពីរដែរសង្គ្រងនិងភរិយាបានចូលជាកុសលទេវមួយចំហៀងត្រៃទានធូបនិងប្រាក់ពីរលានសង្ឃធីធូនិងស្វាមីបានចូលជាកុសលទេវមួយចំហៀងត្រៃប្រាក់ពីរលានដងសង្ឃធីធីនិងស្វាមីបានចូលជាកុសលទេវមួយចំហៀងត្រៃទានធូបនិងប្រាក់ពីរលានដងចំណែកបរិខាដែលពុទ្ធបរិស័ទឬក៏បងប្អូនក្នុងក្រុមញាតិសិក្សាលោហិតបានចូលជាកុសលដូចតទៅនេះគឺក្មួយថាច់ឡើយនិងភរិយាសង្ឃធីដាវនៅភូមិយទៅអាបានចូលជាកុសលទេវមួយចំហៀងត្រៃទានធូបនិងប្រាក់សកលត្រៃ100,000ដងយាយហាយព្រមនៅតំបន់បាក់គឺយាយទៅជាដន្លងរបស់សម័យដើមទានប្រធានតំបន់នៅតំបន់បាក់កាត់ក៏បានជំនួយនៅទឹកក្រូច2លុបនិងសកល1គីឡូប្រាក់សកលត្រៃ100,000ដងតាឡងនៅភ្នកាសាំងបានចូលជាកុសលទេវមួយចំហៀងត្រៃទានធូបនិងប្រាក់សកលត្រៃ100,000ដង4ពូនវាយនិងភរិយានៅភូមិទៅអាក៏បានចូលជាកុសលទេវមួយចំហៀងត្រៃទានធូបនិងប្រាក់សកលត្រៃ200,000ដង5ម៉ែភួងក៏ត្រូវជាដន្លងនិងភរិយានៅភូមិមន្ត្រីក្រក៏បានចូលកុសលទេវមួយចំហៀងត្រៃទានធូបនិងប្រាក់សកលត្រៃ200,000ដង6អ្នកផានមីសានៅកោះតន្លប់ព្រមទាំងអ្នកភួនមីត្រាងក៏នៅកោះតន្លប់ក៏បានចូលជាកុសលសង្កត់ត្រៃ200,000ដង7យាយអុកសនៅភូមិបង្រាយបានចូលជាកុសលមួយចំហៀងត្រៃទានធូបនិងប្រាក់450,000ដង8ប្អូនយឹមស្វាងនៅបន្ទាយក្រក៏បានចូលជាកុសល ទេវមួយចង្ហៀងប្រៃទៀនធូបនិងប្រាក់200ពាន់ដងជាពិសេសទៅទៀតគឺប្រដេជប្រគុណព្រះឧបជាវត្តភ្នដូបានចូលជាកុសលត្រៃទេវមួយចង្ហៀងប្រៃទៀនមួយគូធូបមួយដុំនិងប្រាក់សកលត្រៃមួយលានដុំនេះហើយជាបរិខាដែលចូលជាកុសលក្នុងកម្មវិធីបញ្ញរាត្រីនេះចំណែកប្រាក់ជាកុសលដែលនានាងយាតាបានចូលជាកុសលតាំងពីព្រលឹមរហូតដល់មកពេលវេលាថ្មនេះគឺថាតាមគណៈចាត់តាំងបានសរុបទាំងអស់បាន138លាន250ពាន់ដងនេះការអានបរិខានិងអានប្រាក់ជំនួយរបស់ខ្ញុំបករណាខ្ញុំបាទគឺថាសូមបញ្ចប់ក្រែង ជាបឋមខ្ញុំប្រកាសណាខ្ញុំបាទក្រកឡើងធរនៅទីមហាសន្និបាតនេះដោយអាស្រ័យការចាត់តាំងរបស់លោកគ្រូបណ្ឌិតតាចាដែលបានវត្តមានក្នុងទីនេះចាត់តាំងឲ្យខ្ញុំប្រកាសណាខ្ញុំបាទដើម្បីសម្ដែងអំពីនៅសុន្ទរកថាដើម្បីជជូនអស់ញាតិមិត្តជាពុទ្ធបរិស័ទទាំងអស់គ្នាដើម្បីជាការដែលខុសឆ្គងកន្លងអំពីការដែលកន្លងផុតទៅនៅកម្មវិធីបានដែលយើងខ្ញុំកំពុងតែចាត់ឯងប្រពឡើងដូច្នេះហើយជាបឋមខ្ញុំប្រកាសណាខ្ញុំបាទធ្វើគិរវៈនមស្ការចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពចាត់ថ្លាក្នុងនោះមានប្រពុតមួយប្រធមមួយប្រសំមួយដោយសេចក្តីគោរពនិងស្មើជីវិតរបស់យើងខ្ញុំហើយជាបឋមខ្ញុំប្រកាសណាខ្ញុំបាទក៏សូមលំអរកាយថ្វាយបង្គំចំពោះប្រតិជាប្រគុណជាព្រះឧបជាដែលវត្តមានចំណុះវត្តភ្នដូងគឺថាព្រះអង្គជាធម្មកថាប្រតាំងប្រាស់ពហុសូត្រនិងប្រធមមេចាបករណាគឺព្រះអង្គដោយសេចក្តីគោរពជ្រះថ្លាហើយបែបប្រថាក់មកដើម្បីនឹងសួរសុខទុក្ខអស់ញាតិមិត្តជាពុទ្ធបរិស័ទទាំងអស់គ្នាក្នុងនោះគឺថាមានលោកតាគ្រូបណ្ឌិតតាអាចារ្យទាំងអស់ដែលយើងខ្ញុំកំពុងតែចាត់កម្មវិធីនេះគឺថាតម្រូវឲ្យខ្ញុំនេះគឺថាសូមគោរពអស់លោកណាគ្រូបណ្ឌិតទាំងអស់គ្នាដែលមានវត្តមានក្នុងទីនេះគឺថាខ្ញុំសូមអភ័យទោសជាមុនប្រថាខ្ញុំបករណាការឈរឡើងនៅក្នុងទីមហាសន្និបាតនេះដោយការទូចដាចដែលមិនបានសម្ដែងដោយរស់រានទេគឺថាដោយក្តីតម្រូវយើងខ្ញុំក៏ខំប្រឹងប្រែងនៅស្មារតីដើម្បីនៅសម្ដែងអុយជួនជាការឆ្ោះឆ្គងចំពោះញាតិមិត្តជាពុទ្ធបរិស័ទនឹងសូមការខន្តីអភ័យទោសចុះព្រោះថាញាតិមិត្តជាពុទ្ធបរិស័ទក្នុងទីនេះគឺសឹងសត្វតែមានការមានបញ្ញាឆ្លះវៃជាងយើងខ្ញុំទាំងអស់ហើយដូច្នេះហើយកុំអោយយឺតយ៉ាវពីវេលាដល់ឆ្ងាយដើម្បីទុកឱកាសធម្មកថាដើម្បីសម្ដែងនៅធម៌ទៀតហើយដូច្នេះយើងខ្ញុំប្រកាសឡាខ្ញុំបាទសូមថ្លែងនៅសេចក្តីសុន្ទរកថានេះជាបន្តគឺថាសុន្ទរកថានោះរួមមានពីរយ៉ាងគឺទី1គឺសមណកថានិងអភ័យកថាលោកយាយលោកតាបានឮស្រាប់ហើយលោកបងយើងខ្ញុំគឺថាប្រណិមសើធ្វើព្រមតាំងបងស្រីគឺប្រណិមថតិសៀងគាត់ខំបានព្រឹកសំចាយចំណាយនៅពេលវេលាយ៉ាងឆ្ងាយគឺថាអាយុការកាត់ដែលខំព្រឹកសំចាយនោះគឺថាគួរឲ្យឆ្ងាយណាស់លោកយាយលោកតាបានឃើញស្រាប់ហើយគឺថាកាត់អាយុកាលកន្លែងនេះគឺថា60ជាងហើយហើយដូច្នេះការសេចក្តីប្រាថ្នាលោកបងទុកអំពីសម្រុកក្នុងចិត្តរបស់កាត់គឺថាកាត់ប្រាថ្នាទៅមួយយ៉ាងដើម្បីកុំអោយបំផ្លិចនៅសន្តានកាត់នៅចិត្តរបស់កាត់គឺថាកាត់គឺស្លែងនៅព្រះពុទ្ធរូបគឺលោកយាយលោកតាបានឃើញស្រាប់ហើយគឺថាព្រះពុទ្ធរូបដែលវិមុត្តរៈគឺថាព្រះពុទ្ធរូបដែលមានត្រង់សមាធិគឺថាកាត់ក៏បានមានសមណោះរីករាយចំពោះចិត្តដោយតាំងទួយកាត់ក៏ខបានសន្សំបីបាយរក្សាក្នុងការសន្សំទុនធានដ៏មានតាមមានតាមបានហើយការប្រាថ្នារបស់កាត់ក៏បានលឺសូរ នៅធម្មកថាដែលសម្ដែងអំពីធម៌ទេសនាក្តីសម្ដែងអំពីសេចក្តីច្រះថ្លាក្នុងព្រះពុទ្ធសាសនាគាត់ក៏បានរីករាយក្នុងព្រះពុទ្ធសាសនាគាត់ក៏មិនអាចបំភ្លេចបានក្នុងឱកាសណាមួយឡើយក្នុងទីនេះគឺថាបំណងរបស់គាត់ចំពោះតែមួយយ៉ាងគឺគាត់ចង់ជាវនៅព្រះពុទ្ធរូបមួយអង្គគឺថាព្រះពុទ្ធរូបដែលបង្ហូរចូលមកក្នុងយើងសពថ្ងៃគឺថាឡើងមាន5យ៉ាងក៏មាន8យ៉ាងក៏មានដូច្នេះហើយក្នុងទីនេះជ្រាវយកមួយយ៉ាងគឺមួយយ៉ាងប្រពុតត្រង់សមាធិនេះឯងគឺថាអារម្មណ៍ចិត្តដ៏ច្រះថ្លារបស់ញាតិមិត្តជាពុទ្ធបរិស័ទព្រមតាំងរបងយើងខ្ញុំបានមានសទ្ធាច្រះថ្លាហើយខ្ញុំញ៉ាំកុសលជាអចេតនាមួយដើម្បីបំពេញជាកុសលមួយធ្វើម្ដេចអុយក្នុងដួងកែវរបស់យើងក្នុងមួយឆាកជីវិតរបស់គាត់គឺថាមិនអាចបំភ្លេចបាននៅពុទ្ធរូបមួយអង្គដូច្នេះហើយបានជាគាត់ក៏ខំណែនាំកូនចៅទាំងអស់គ្នាថាយើងត្រូវធ្វើបានមួយយ៉ាងគឺថាក្នុងនោះពុទ្ធវិសេសនេះឯងដើម្បីលើកបំពេញជាកុសលមួយដ៏ប្រសើរសម្រាប់ទៅលោកខាងមុខដូច្នេះហើយព្រោះថាឆាកជីវិតរបស់មនុស្សគឺសង្ខារធម៌ទាំងឡាយមិនទៀងទេបើយើងទាំងអស់គ្នាផ្លាំងផ្លឹកអចេតនាហើយប្រហែលនឹងឥន្ទ្រីឆាក់ឆប់យកនៅអាយុកាលរបស់យើងប្រហាក់ប្រហែលនឹងយើងមិនអាចសម្រេចដូចបំណងឡើយក្នុងទីនេះគាត់ក៏បានសម្រេចនៅធ្វើជាបណ្ឌមួយដ៏អស្ចារ្យគឺថាបណ្ឌពុទ្ធវិសេសក្នុងទីនេះហើយញាតិមិត្តជាពុទ្ធបរិស័ទទាំងអស់គ្នាក៏បានគេសាបក្នុងនោះគឺថាប្រសង់ក៏មានសុទ្ធបៃតេសមណោះរីករាយដ៏អស្ចារ្យព្រះអង្គក៏បានឮសូរការនិមន្តនិងអញ្ជើញរបស់សង្គមគ្រួសារលោកតាប្រណិមធឿនិងលោកយាយប្រណិមសៀងគាត់គុំព្រះអង្គក៏មានបៃតេសមណោះរីករាយលះបង់នៅពេលវេលាដ៏ថ្លៃថ្លាដើម្បីចូលមកកងក្នុងទីនេះដើម្បីធ្វើជាពុញ្ញខេត្តសម្រាប់ញាតិមិត្តជាពុទ្ធបរិស័ទទាំងអស់ដែលបណ្ដោះសាប្រុសបណ្ដោះពូជឲ្យបានបរលោកខាងមុខមានបន្លកល្អក្នុងទីនេះហើយបានជាព្រះអង្គខំចំណាយពេលដ៏ថ្លៃថ្លាឬសូបានកអារតនានិមន្តព្រមតាំងព្រះឧបជាទោះបីឆ្ងាយរលែកយ៉ាងណាក៏ដីភ្លៀងកដៅដែលចាក់ចេញអំពីប្រទេសមេឃមេគាដ៏ថ្លៃថ្លានោះព្រះអង្គក៏មិនអដំណើរអំពីការនិមន្តដែរដូច្នេះហើយបានជាព្រះអង្គខំវត្តមានចូលមកក្នុងទីនេះគឺថាមានការដ៏ត្រេកអរដ៏រីករាយដ៏អស្ចារ្យហើយបន្តអំពីញាតិមិត្តជាពុទ្ធបរិស័ទទាំងអស់គ្នាគឺថាមានប្រភពយ៉ាងញញឹមព្រឹមព្រៃចូលមកដល់ក្នុងទីនេះតែងតែមានសទ្ធាច្រះថ្លាមួយដ៏ស្រស់បំព្រងសម្រាប់ញ៉ាំងកុសលធម៌ជាអចេតនាមួយដ៏ប្រសើរដើម្បីនឹងរំលែកចែកដល់ពុញ្ញកុសលដែលយើងខ្ញុំកំពុងតែប្រារព្ធឡើងក្នុងឱកាសនេះគឺថាលោកយាយលោកតាខ្លះក៏បានលះកាត់ពេលវេលាដ៏មានតម្លៃថ្លៃថ្នូរកាត់អំពីទិសទីចម្ងាយដើម្បីចូលរួមអាស្រ័យនៅកំឡុងកម្មវិធីបាត់បន្ថាឡើយចំណែកញាតិមិត្តជាពុទ្ធបរិស័ទទាំងអស់គ្នាដែលមានពេលវេលាដ៏ថ្លៃថ្លាដើម្បីញ៉ាំងកុសលធម៌ដ៏ប្រសើរដើម្បីឆ្លៀតឱកាសដើម្បីជួយជន់ជ្រែងនៅកំឡុងកម្មវិធីបិណ្ឌឲ្យយើងខ្ញុំប្រារព្ធឡើងដោយកម្មវិធីបិណ្ឌដ៏ត្រចិតត្រចង់ប្រសើរថ្លៃថ្លាក្រែលែងយ៉ាងនេះដោយអាស្រ័យកម្លាំងនិស្សទ្ធារបស់ញាតិមិត្តជាពុទ្ធបរិស័ទទាំងអស់គ្នាដូច្នេះហើយក្នុងនាមជាម្ចាស់បិណ្ឌគឺថាលោកតាប្រណិមធឿនិងលោកយាយប្រណិមសៀងគិតក៏មានសេចក្តីសមណោះរីករាយណាស់ព្រោះថាព្រមតាំងប្រសងក្តីញាតិមិត្តជាពុទ្ធបរិស័ទក្តីព្រមតាំងឧបាសកឧបាសិកាព្រមតាំងលោកគ្រូបណ្ឌិតតាអាចារ្យគ្រប់រូបគ្រប់ជាន់ថ្នាក់ទាំងអស់តែងមកជួយជ្រុំបានលឺសូរ អំពីសេចក្តីអញ្ជើញនិងសេចក្តីនិមន្តក៏បានរីករាយសមណោះដ៏អស្ចារ្យមកចូលរួមអាស្រ័យនៅកំឡុងកម្មវិធីបិណ្ឌញ៉ាំងកម្មវិធីបិណ្ឌអុយមានសភាពយ៉ាងអូឡារឹកអធិកអធមដោយក្រៃលែងហេតុដូច្នេះហើយសង្គមគ្រួសារស្នាមប្រហោះដ៏ប្រសើរដែលលោកញាតិទាំងអស់គ្នានិងព្រមតាំងបដិជគុណគ្រប់ព្រះអង្គទាំងអស់អង្គដែលបាននិមន្តមកក្នុងជាពុញខេត្តនេះគឺថាយើងខ្ញុំជាសង្គមគ្រួសារសែនសមណរីករាយចំពោះប្រទេសចិត្តដ៏ជ្រះថ្លាហើយញ៉ាំងកុសលធម៌នេះឲ្យមានសភាពរីកចម្រើនដ៏អស្ចារ្យទី2គឺថាអភ័យកថាការដែលការនិមន្តមកអំពីបដិជគុណព្រះឧបជាក្តីនិងព្រះបហុសុទ្ធបឋមចារបករណាគ្រប់ព្រះអង្គដែលព្រះអង្គបាននិមន្តអារាធនាមកដោយការនិមន្តនឹងអញ្ជើញរបស់យើងខ្ញុំជាសម័យកម្ចាស់ដើមទានប្រធានតំបន់នេះដោយការនិមន្តខ្លាចក្រែងលួអចេតនាប្រការណាមួយមិនសមរម្យបន្ទុំទៅលើទឹកចិត្តបតីជ្រះថ្លារបស់អស់ប្រតិជគុណទាំងគ្រប់ព្រះអង្គដោយការភេសជ្ជទាននិងរគាផតក្តីហើយលើការសំដីបៃអវាចានិងសេនាសនៈដែលព្រះអង្គកំពុងតែមានមកនៅក្នុងចម្រោកនៃប្រជាជនបើការដែលយើងខ្ញុំជាសមការម្ចាស់ដើមទានប្រធានតំបន់នេះបានផ្លាំងផ្លាត់នៅអចេតនាណាមួយនោះក៏សូមខខន្តីអភ័យទោសព្រោះថាសង្គមគ្រួសាររបស់យើងខ្ញុំការប្រាថ្នានិងការសតិអារម្មណ៍មួយដោយការចង់បានប៉ុន្តែសតិតែងតែមានប៉ុន្តែខ្លាចក្រែងលួងមិនគ្រប់និងមិនសពដែលប្រតិចប្រគុណព្រមតាំងលោកញាតិទាំងអស់គ្នាហើយដូច្នេះហើយញាតិមិត្តជាពុទ្ធបរិស័ទក៏ដូច្នេះដែរគឺថាបានការអញ្ជើញនិងការមកចូលរួមក្នុងកំឡុងកម្មវិធីបានដែលយើងខ្ញុំខ្លះទៅបានជួយជ្រោមជ្រែងលីតុសុសែលអីហ្នឹងដោយការសំរួមដោយយកអស់ពីកម្លាំងកាយកម្លាំងសទ្ធាដែលមកជួយជ្រោមជ្រែងខ្លាចក្រែងម្ចាស់បានដែលសម្លឹងមិនឃើញនៅតម្លៃនៃញាតិមិត្តជាពុទ្ធបរិស័ទដ៏ប្រសើរវិសេសថ្លៃថ្លានោះយើងខ្ញុំជាគណៈកម្មការព្រមតាំងនិងសមកម្ចាស់ដើមទានប្រធានតំបន់នេះក៏សូមខខន្តីអភ័យទោសព្រោះសេចក្តីប្រាថ្នាលោកយាយលោកតាតែងតែចង់បានលោកបានដល់ប្រសើរដល់ល្អក្នុងទីនេះហើយយើងខ្ញុំការសម្លឹងដោយការងងឹតមិនបានច្បាស់នៅកន្លែងណាមួយដោយមិនបានទទួលនៅប្រទេសសន្តរៈនិងអមិសន្តរៈប្រការណាដែលមិនសមរម្យបន្ទុំទៅលើទឹកចិត្តបតីដល់អស់លោកនោះក្នុងទីនេះយើងខ្ញុំសូមជំនួសមុខអោយសមកម្ចាស់ដើមទានប្រធានតំបន់នេះសូមខខន្តីអភ័យទោសព្រោះថាយើងខ្ញុំមានការអវិជ្ជាគ្រប់សង្កត់ដូច្នេះហើយបានជាកើតឡើងដោយប្រការមិនសមរម្យបន្ទុំទៅលើទឹកចិត្តអស់ប្រទេសទឹកចិត្តត្រាស់ថ្លាហើយដូច្នេះហើយបើញាតិមិត្តជាពុទ្ធបរិស័ទទាំងអស់គ្នាក៏បានចូលរួមនៅអនុមោទនាយើងខ្ញុំក៏សូមលើកដៃតាំងទួយនិងបួងសួងដល់សុគន្ធបណ្ណេបរតនត្រ័យក្នុងនោះចំហាយនៃព្រះពុទ្ធចំហាយនៃព្រះធម៌ចំហាយនៃព្រះសង្ឃដោយទេចនុភាពរតនៈទាំងបីនេះយករតនៈណាមួយប្រៀបបន្ទុំតម្រឹមស្មើលើរតនៈទាំងបីនោះមិនបានឡើយហើយដូច្នេះក៏សូមបួងសួងនៅសកលនិតិវរេសដាច់នទេវតាឆកម្មាសួរកែលេឈើទូចឈើធំឬនដេពឹងគួរព្រេនៃផលអាស្រ័យនៅចក្រកវលះទាំងភព3ដែលមានស្ថិតនៅក្នុងមនុស្សលោកទេវលោកឬអាកាសលោកនេះក៏សូមទេវតាទាំងនោះបីបថ្នមថ្នាក់ពិភរក្សាការពារអស់លោកណាដែលមានសទ្ធាជ្រះថ្លាយើងខ្ញុំយកអ្វីប្រៀបប្រទឹងនោះ ដែលឆ្នាំប្រហោះដល់ប្រសើរនេះជាកិត្តិយសមួយដ៏ធំធេងរបស់យើងខ្ញុំហើយក៏សូមអស់លោកណាទទួលយកអនុមោទនាមួយចំណែកយើងខ្ញុំឧទ្ទិសជូនទៅដល់បុព្វការីជនរបស់អស់លោកទាំងអស់គ្នាដោយមួយចំណែកទៀតយើងខ្ញុំឧទ្ទិសជូនដល់លោកយាយលោកតាដែលមានវត្តមានភាពក្នុងឱកាសនេះហេតុដូច្នេះហើយបើអស់លោកណាទាំងឡាយបានសម្បទាព្រមហើយក៏សូមធ្វើជាសន្តសញ្ញាថាសាធុសាធុយកកុសលរៀងរៀងខ្លួនសូមអនុមោទនាសុន្ទរកថារបស់យើងខ្ញុំបើអានការលើលោកខ្វះខាតនិងអក្ខរៈបយញ្ជនៈព្រមតាំងការសម្ដីបិវិញ្ញាមិនសមរួមបន្ទុំទៅលើទឹកចិត្តអស់លោកនោះក៏សូមខខន្តីអភ័យទោសហើយដូច្នេះយើងខ្ញុំឃើញថាធម្មកថាក៏រងចាំជាយូរហើយដូច្នេះយើងខ្ញុំក៏សូមលាដំណាក់ដាក់តំណែងដើម្បីលែងជាមួយពុទ្ធបរិស័ទហើយសូមអភ័យទោសសូមអរគុណ นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมพุทธัสสะ พุทธังสรณังคัจฉามิ พุทธังสรณังคัจฉามิ ธัมมังสรณังคัจฉามิ ธัมมังสรณังคัจฉามิ สังฆังสรณังคัจฉามิ สังฆังสรณังคัจฉามิ ทุติยัมปิพุทธังสรณังคัจฉามิ ทุติยัมปิพุทธังสรณังคัจฉา ทุ มิ ติยัมปิธัมมังสรณังคัจฉามิ ทุติยัมปิธัมมังสรณังคัจฉามิ ทุติยัมปิสังฆังสรณังคัจฉามิ ทุติยัมปิสังฆังสรณังคัจฉามิ ตติยัมปิพุทธังสรณังคัจฉามิ ตติยัมปิพุทธังสรณังคัจฉามิ ตติยัมปิธัมมังสรณังคัจฉามิ ตติยัมปิธัมมังสรณังคัจฉามิ ตติยัมปิสังฆังสรณังคัจฉามิ ตติยัมปิสังฆังสรณังคัจฉามิ สรณกานังปริปุณณัง อามาพันเต ปานาติปาตาเวระมณีสกาปตังสมาธิยมิ ปานาติปาตาเวระมณีสกาปตังสมาธิยมิ ติเนียเตเนียเวระมณีสกาปตังสมาธิยมิ อัตเนียเตเนียเวระมณีสกาปตังสมาธิยมิ กามิส សុមិច្ឆាចារាវេរមណីសកាបតੰសមាទិយាមេ កាមេសមិច្ឆាចារាវេរមណីសិក្ខាបតੰសមាទិយាមេ មុសាវេទេវេរមណីសិក្ខាបតੰសមាទិយាមេ មុសាវេទេវេរមណីសិក្ខាបតੰសមាទិយាមេ សុរាមេរយមច្ចបមាតតានាវេរមណីសិក្ខាបតੰសមាទិយាមេ សុរាមេរយមច្ចបមាតាតានាវេរមណីសិក្ខាបតੰសមាទិយាមេ មានិបញ្ចសិក្ខាបទានិសាតុកੰអត្វាបមាទេននិច្ចកាលੰសម្មារតិតាបង្ អាមបន្តិ ស្រីលេនសុគតិយន្តេសត្វទាំងឡាយបានដល់កាន់សុគតិភពប្រសិលសីលេនភោគសម្បទាសត្វទាំងឡាយបានបរិបូរភោគត្រប្រសិលសីលេននិពុតិយន្តេសត្វទាំងឡាយបានដល់កាន់ទីរំលឹកទុក្ខប្រណិពានប្រសិលតាស្មាសីលੰវិសោថយេប្រហេតុនោះបុគ្គលសัพបរោះកបីរក្សានៅសិលរបស់ខ្លួនឲ្យបានបរិសុទ្ធកុំអោយសោមក សាធុ សិលគឺជាយានជាស្ពានឆ្លងសិលជារបស់ខំក្ររក្សាសិលជាទឹកភ្លៀងលៀងចាត់ឲ្យថ្លាសិលជាអាហាររក្សាជីវិតសិលជាកំពូលនៃសេចក្តីល្អសិលជាគុណធម៌លំអផ្លូវចិត្តសិលជាអាវុធការពារជីវិតសិលចំរែកចិត្តឲ្យរឹងថ្លៃថ្លាសិលនាំជីវិតឲ្យមានសម្រស់សិលជាអាវក្រដ៏សែនអស្ចារ្យសិលនាំមកនូវធម៌អហិង្សាសិលគួររក្សាកុំបីខានឡើយទានដែលដល់បានធ្វើឲ្យប្រាកដអើយសំសាចាអូទើផលនេះណាជូនមេតាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគ្រប់នេះគុំមកជួបជុំតទួលផលដែលកូនចៅបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់ទោះមិនដល់យ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំផល្លាទាំងអស់នឹងជួយជូនឲ្យខ្ញុំផងដោយបំណងកុំបីធ្វើកូនចៅនៅឯណែមិនប្រហែលបញ្ជូនមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកកូនចៅបានលៃលោបញ្ជូនមកគ្រប់រាល់គ្នាដើម្បីសោយផលទានសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានបូជាគ្រានេះ។ សូមអញ្ជើញយាយតាស្ដាប់នៅអារតនាព្រះធម៌ទេសនាលោកម្ចាស់សូមមេត្តាប្រាទេសនាព្រះធម្មាយើងខ្ញុំក្រុមរូបាជួបជុំគ្នាប្រងចាំស្ដាព្រះធម្មព្រឺផ្លូវសាតែទៅផាត់ទុកកាកាចាជឿស្ដាត្រូវប្រាជ្ញាឡងបំបីលោកយ៉ាងមានការព្រះទេសាអាវិន័យត្រូវតាមបីដើម្បីប្រាជ្ញាស្រីមានពុទ្ធនិកាហេតុនេះពិតបាសារងប្រាយាស្ដាប់ទេសនាស្ងប់ពីកងចាយាកើតបញ្ញាពីណាស្ដាសូមអនុមោទនាស្ដាប់នៅព្រះធម៌ទេសនាសូមអនុមោទនា សាធុសាធុសូមពុទ្ធបរិស័ទទាំងឡាយអនុមោទនាស្ដាប់នៅព្រះធម៌ដែលជាវត្តពេទ្យព្រាមដាវបោះប្រជាស្រីដែលអាត្មាភាពបានទទួលភារៈថ្នាក់ងារជាអង្គសម្ដែងធម្មកថានៅក្នុងឱកាសរាត្រីថ្ងៃសៅរ៍6រោចខែពិសាខឆ្នាំម្សិញសប្តាស័កពុទ្ធសាសនា2569ត្រូវនៅថ្ងៃទី17ខែឧសភាគ្រិស្តសករាជ2025ដែលកើតឡើងដោយអាស្រ័យសទ្ធាជ្រះថ្លារបស់លោកឧបាសកសើធឿឧបាសិកាហេតុសៀនព្រមទាំងបតិតាបងអូនប្រុសស្រីសន្តានមានព្រៀងលានទាំងឡាយដែលមានសទ្ធាជឿជាក់ក្នុងកងករកុសលក៏បានលះបង់នៅទ្រព្យសម្បត្តិឥតមានក្លិនសារដើម្បីតម្កល់ទុកជាអរិយទ្រព្យទៅលោកកមុខគឺធបិនពុទ្ធាវិសេសឆាបង្សកលឧទ្ទិសកុសលដល់បុព្វការីជនមានមេត្តាបិតាញាតិកាទាំងឡាយដែលបានបាត់បង់ជីវិតហើយក៏បានប្រពឡើងជាបណ្ឌពុទ្ធាវិសេសឆាកនេះហើយក៏បានអញ្ជើញញាតិញោមពុទ្ធបរិស័ទជិតឆ្ងាយមិនរសង្ឃដើម្បីធ្វើពិធីតក្កណានុបទានពុទ្ធាវិសេសឆាកបង្សកលនេះ។ ហើយបានអរតនេនបានអង្គខ្ញុំបកណាអាត្មាភាពដែលជាបច្ចោតិកាវត្តភ្នំដូងផងយ៉ាងនេះបានអាត្មាភាពក៏បានទទួលភារៈថ្នាក់ងារជាអង្គសម្ដែងនៅធម្មិកថាក៏មានការលើសលប់បាក់ខាត់បត់បាត់បល័យអក្សរសេចក្តីអធិប្បាយត្រង់ណាណាមួយសំរុំបទុំទៅលើបតីទឹកចិត្តប្រាក់បហូសូត្រប្រាក់ឧទេសចាបកណាគុណម្ចាស់ញាតិញោមតាញោមវគណៈកម្មការណប្រាជ្ញបណ្ឌិតធម្មកោវុទ្ធនិស្សិតបញ្ញវន្តជាម្សេះលោកតាចាស់ស្មេតន្ទានក៏សូមមេត្តាអនុគ្រោះអភ័យទោសដល់អង្គខ្ញុំបកណានេះផងសូមគៀនចម្រើនពរអរហង្គសម្មាសម្ពុទ្ធោភគវេពុទ្ធាំភគវតាំអភិវេទេស្វាខាតោភគវតាធម្មោតាំងធម្មងនមស្សាមិសុបរិបណ្ណោភគវតោសាវកសង្ឃោសង្ឃੰនមេមេនមត្ថុរតនតយសៈវន្ទាមិខ្ញុំមកណាសូមក្រាបថ្វាយគុំនមស្ការចំពោះព្រះភគវន្តមុនីរហន្តសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់បានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណក្រមដើមពោធិដែលព្រឹកដែលមាននិមិត្តនាមជាព្រះសម្មាសម្ពុទ្ធគ្រូនៃមនុស្សទេវតាខ្ញុំមកណាសូមក្រាបថ្វាយគុំនមស្ការចំពោះរដ្ឋទាំងឡាយ 84000 បឋមខណ្ឌជានិយានកថសម្រាប់ដឹកនាំសត្វលោកកាន់បរមសុខប្រណិពានខ្ញុំមកណាសូមក្រាបថ្វាយបង្គំនមស្ការចំពោះរសង្ឃសាវកនៃប្រកមានភាពមានពីរប្រការសមតិសង្ឃនិងប្រារិយសង្ឃដោយសេចក្តីគោរពនៅសូមធម៌នៅសេចក្តីគោរពទេរវត្តដល់ព្រះពហុសូត្រប្រោទេសចាបកណាគ្រប់ព្រះអង្គដែលមាននៅក្នុងពុញសានេះដោយសេចក្តីជ្រះថ្លាអេតោបរੰធម្មកតិកតាំងតិសាមិបន្តអំពីបទទំនំនគាថានមស្ការយាចនគាថានេះទៅអង្គខ្ញុំមកណាសូមលើកយកនៅមេត្តាធម៌ដើម្បីសម្ដែងនៅក្នុងឱកាសបុណ្យពុទ្ធិសេកនេះអំពីធម៌អរិយទ្រព្យទាំង7ប្រការអរិយធម្មំភាសាបាលីហៅថាអរិយធម្មំគឺជាអរិយទ្រព្យអរិយទ្រព្យដ៏ប្រសើរជាងទ្រព្យដទៃហេតុដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងនៅអរិយទ្រព្យនេះកាលដើមរឿងនិទានដែលព្រះរាហុកុមារកាប្រសពមកមានវ័យវឌ្ឍនាការធំឡើងក៏បានហៅថាមកសុំដោយណាម្ដាយគឺថាមេដានក៏បានប្រើឲ្យចូលមកសុំត្រោកអំពីព្រះឪពុកនេះគឺព្រះសម្មាសម្ពុទ្ធនេះឯងចូលមកសុំត្រោកទ្រព្យសម្បត្តិហេតុតែជាងហើយប្រាក់ដ៏មានវរភាពព្រះអង្គទ្រង់សញ្ជឹងគិតឃើញថាទ្រព្យសម្បត្តិដែលមានច្រើនអនេកអណោះបើសិនជាឲ្យចែកឲ្យទ្រព្យសម្បត្តិលោកីនេះព្រះរាហុក៏មិនអាចអតាសម្រាប់ជាអរហន្តអរហន្តបានហើយជាព្រះអង្គក៏មិនចែកទ្រព្យលោកីនេះទេព្រះអង្គក៏រំចែកអរិយទ្រព្យនេះឯងគឺថាអរិយធម្មំអរិយធម្មំគឺទ្រព្យ7ប្រការញាតិញោមចូលចាំឲ្យច្បាស់ទ្រព្យនៅក្នុងលោកីនេះមានច្រើនទ្រព្យសម្បត្តិជាស្រែចម្ការច្បារដំណាំមាសប្រាក់កែវកងវិទូសូរកានមានយ៉ាងច្រើនអនេកអណោះប៉ុន្តែទ្រព្យលោកីនេះគ្រាន់តែជួយឧបត្ថម្ភដំណើរជីវិតរបស់យើងនៅក្នុងបច្ចុប្បន្ននេះទេទ្រព្យនេះនៅទៅភ្លើងឆេះចូលលួចទៅទឹកលិចទៅកូនចៅវាក៏ឲ្យវិន័យអត់ទ្រព្យសម្បត្តិក៏មានចូលលួចក៏មានថាទ្រព្យលោកីនេះវា គ្រាន់តែបណ្ដោះអាសន្ននៅក្នុងបច្ចុប្បន្នកាលនេះឯងចំណែកអរិយទ្រព្យគឺទ្រព្យរបស់ព្រះអរិយបុគ្គលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សរសើរថាជាអរិយទ្រព្យនោះមាន7ប្រការញាតិញោមចូលចាំមក9 10 ទី1សទ្ធាឋានៈគឺសទ្ធាទី2សីលឋានៈគឺបានដល់ការរក្សាសីលទី3ទី1ទី2ទី3សីលឋានៈទី3សុត្តឋានៈការស្ដាប់ជាអរិយទ្រព្យទី4កកបញ្ញាការបរិច្ចាគទ្រព្យក៏ជាទានជាអរិយទ្រព្យទី5ការស្ដាប់ការសុត្តបញ្ញាការស្ដាប់នៅបខការអវត្តជាគ្រឿងបណ្ដោនេះជាអរិយទ្រព្យទី6ស្អីចកតនបញ្ញាចនសុត្តឋានៈចកការបរិច្ចាគទ្រព្យសម្បត្តិទ្រព្យទាំង7ប្រការអរិយឋានៈនេះសីលឋានៈសទ្ធាឋានៈសីលឋានៈសុត្តឋានៈចកឋានៈបញ្ញាឋានៈទ្រព្យទាំងហេរិអតបៈដល់មេពីប្រការនេះជាថងដ៏ប្រសើរដែរអាត្មាបានច្រឡំហេរិនិងអតបៈជាលោកកបាលធម៌ពីរនេះញាតិញោមចូលចាំអរិយទ្រព្យទាំង7ប្រការឲ្យច្បាស់ដើម្បីកុំឲ្យយើងមានការផ្លេចទៅសួរជាអរិយទ្រព្យបានដល់ទ្រព្យអ្វីអរិយទ្រព្យមាន7យ៉ាងដែលអាត្មាបានរៀបទី1សទ្ធាឋានៈញាតិញោមត្រូវតែមានសទ្ធាជឿចាក់សទ្ធានេះមាន4យ៉ាងទៀតសទ្ធាជឿអថាញាណអសម្បយុទ្ធសសង្ខារិកៈសទ្ធានេះត្រូវជឿចាក់ថាអាត្មាក៏កម្មជឿចាក់ទៅលើសទ្ធាថាកម្មគឺអំពើដែលអាត្មាបានធ្វើអាត្មាធ្វើការកម្មល្អអាត្មាបានផលល្អអាត្មាធ្វើកម្មអាក្រក់អាត្មាទទួលវិបាកអកុសលកម្មវេទនាក្នុងលោកនេះផងឬមួយចុះទៅអបាយភូមិផងបើជឿនៅកម្មហើយជឿនៅលើផលរបស់កម្មគឺថាផលរបស់កម្មដែលយើងបានធ្វើនេះអាត្មាក៏ឃើញថាមនុស្សដែលមានកើតឡើងមកក្នុងអូខេចនាលោកឯងនេះមានលក្ខណៈផ្សេងគ្នាណាក់ខ្លះមានទ្រព្យសម្បត្តិធំធេងណាក់ខ្លះក្រកំសត់ទុក្ខលំបាកតកយ៉ាកដល់សុំតែនគេមានបតាស់នឹងក្បែងណាក់ខ្លះជាបណ្ឌិតចាស់ចាំខ្លួនលោករូបផងយ៉ាងជ្រៅជ្រៅក៏កើខ្លះរៀនទៅមកគេថាមិនចាស់ចាំទៅជាមនុស្សល្ងាត់ងើដល់ខកគ្នាជាងណាក់ខ្លះបានរូបសម្បត្តិសម្ផស្សល្អកើតក្នុងត្រកូលណាក់មានពុកបកដងឧត្តមខ្លះកើតទៅក្នុងត្រកូលកំសត់ក្រទុក្ខលំបាកនោះយើងក៏ជឿជាងសទ្ធាយើងជឿចាស់ទៅលើកម្មនិងវិបាករបស់កម្មគឺថាផលកម្មនិងផលតែយើងធ្វើទៅដោយកាយកម្មវិច័យកម្មមនោកម្មហើយដល់ឲ្យផលនោះក៏ឲ្យយើងដូចយើងដាំឃ្លោកតែឃ្លោកតាមតឡាចតែតឡាចលបោតែលបោកសក់ស្រោតែកសក់ស្រោក្នុងកម្មហ្នឹងគឺយើងធ្វើការចាំបានល្អកំពុងកំពុងណាក់មានណាក់ចេះចាំណាក់ស្អាតស្អំដែលយើងយកបំពេញនៅគុណធម៌គឺកុសលធម៌កុសលកម្មកើតឡើងដោយកាយដោយវាចាដោយចិត្តណ៎យើងចង់បានរូបល្អបូជាបកាបូជាសម្បត្តិសម្រាប់ប្រសង់ហើយយាយតាយើងស្លៀកបាក់ហើយយើងចង់បានអថាមានទ្រព្យមានសម្បត្តិច្រើនយើងបូជាហត្ថចកម្ម ប៉ុន្តែក្នុងប្រទេសទៅប៉ុណ្ណឹងឡើយខាងទ្រព្យខាងសម្បត្តិព្រោះកើតតែក្រមសតមកវាយើងខ្វះ បើខាងទៀនយើងមិនបានស្គាល់មិននិយាយកើតមកយើងក្រតខាងក្របសម្បត្តិក៏ได้បានស្គាល់ច្រើនបានមកបាញ់ច្រើនកើតមកកន្លែងណាក្នុងណៃម៉ាអូណាក់មានទ្រព្យមានសម្បត្តិច្រើនហើយកម្មនេះយើងក៏ជឿចឹងថាជឿលើកម្មគឺទង្វើដែលយើងធ្វើហើយនឹងផលវិបាកដែលយើងត្រូវបានទទួលហើយយើងរស់ដល់បច្ចុប្បន្ននេះទទួលផលវិបាកពីអតីតយើងបានបំពេញបានធ្វើខាងពុទ្ធបេចតាពុញ្ញតាយើងបានធ្វើពីអតីតហើយបច្ចុប្បន្ននេះយើងក៏ទទួលផលវាអតីតនេះនឹងបច្ចុប្បន្នយើងកំពុងតែធ្វើកំពុងតែគោរពធ្វើល្អមានការសង្កត់សង្គមបាត់បាតទេទៅភេវនាអរគុណចម្រើនគុណធម៌ដល់ព្រមហើយបច្ចុប្បន្ននេះយើងធ្វើយកតាមអញធ្វើបញ្ញត្តិមិនជួបបានណទទួលខ្លួនអញខំផលល្អខំប្រវត្តិខំធ្វើការងារល្អដែរមិនបានមកមិនតអើយដូចជាយើងដាំស្រោមកដាក់ក្របក្លែមមិនតបានផ្លែទុំក្លែមណាតរក្សាដល់3ខែជាងរំដល់ផ្លែទុំយ៉ាងណាប៉ុន្តែយើងធ្វើក៏ជាងដែរបើដាំទូដាំនេះក៏ក្របផ្លែដែរ3 4ឆ្នាំត្រង់ទៅបានចេញផ្លែបកាហើយយើងកុំអស់អត់ថាអស់សទ្ធាចំពោះកម្មដែលយើងធ្វើអំពើដែលយើងធ្វើកម្មណាធ្វើក៏ណោទាំងអស់ក៏អោយផលទាំងអស់កម្មល្អអោយផលល្អកម្មអាក្រក់អោយផលអាក្រក់ទៅតាមយើងដូចស្រមល់អន្ទុទៅតាមប្រាណយើងទៅនៅកន្លែងណាប្រទេសណាខេត្តណាស្រមល់ទៅតាមយើងបើយើងមិនបបានទេយើងទៅនៅប្រទេសអាមេរិកក៏ក្រដែរដល់សុំដែរឡាននៅក្រៅវិជាជាតិកំសត់កំរហើយបើយើងមិនបានទេនៅប្រទេសវៀតណាមក៏មានគេសតៃបែណាក់មានឪពុកប្រពន្ធអត់សម្បត្តិលិចទៅស៊ីកាយមកតែមានបានទេនៅឯណាក៏ថារូបសម្បត្តិល្អបញ្ញាពុត្រារៀនចាត់ចេះកម្មលោកលោកតបើជាយើងត្រូវជឿទៅលើវិបាករបស់កម្មដែលយើងបានធ្វើនិងផលវិបាករបស់កម្មដែលយើងបានទទួលនេះឯងហើយយើងត្រូវមានសទ្ធាជឿទៅលើតថាគតពុរិសត្តតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាស់ជាអនុត្តរសម្មាសម្ពុទ្ធព្រះអង្គទ្រង់កសាងបារមីអង្គគុណសង្ឃហើយកម្រៃប្រសិទ្ធការទើបបានត្រាស់ជាពុទ្ធជឿបានព្រះអង្គត្រាស់ដោយខ្លួនឯងឥតមានគ្រូអាចារ្យណាបដៅរងលើដល់យើងជឿជុំព្រះអង្គបានបានសម្រេចផលដោយព្រះអង្គឯងឥតមានគ្រូអាចារ្យណាបដៅព្រះអង្គសទ្ធាទៅជឿច្បាស់សទ្ធាដែលទៅមានបញ្ញាយើងមិនមែនថាសទ្ធាគេថាអូទៅថ្វាយគុំភ្នំអនយាយនួយបាត់អៀបាត់អអយបើជុំគេតបនបានអស់យាយតបនបានអស់មានចាំទៅធ្វើការរស់ស៊ីទៅស្រែចម្ការអីទៅលុកទៅដូចជួយប្រែបើមានសទ្ធាជុំយើងជឿអូមិនទៅអូមិនពិតប្រកបអតោបាត់អអយភ្នំនោះរួយនោះហើយបាត់អណាអយបានអស់អយតោលេអយបើយើងមិនបានលុកទូបានយើងនឹងធ្វើឲ្យទៅបាយក៏បានរកទៅធ្វើប្រាថាឧបតាមសម្បទាក៏ព្យាយាមក៏ការងារទៅតែមានទ្រព្យមានសម្បត្តិតែទី1ថាក៏មានសទ្ធាពីច័ន្ទស្រីលោកគេបុគ្គលមានសទ្ធារមែងមានស្រីក្នុងលោកតែមានសទ្ធាយើងអាចរក្សាសើចម្រើនផលបាសនាក៏ធានព្រោះការងារបន្តគុណផលបានច្រើនរដូវបុណ្យភ្ជុំមកដល់ហើយរដូវបុណ្យភ្ជុំមកដល់ហើយអោបងប្អូនណាយើងនាំគ្នាទៅវត្តមានចង្ហាន់និងអន្សមនំបន់មានចង្ហាន់និងអន្សមនំបន់នាំគ្នាទៅវត្តថ្វាយប្រគេនព្រះសង្ឃភ្ជុំបិណ្ឌមានតែ15ថ្ងៃណាភ្ជុំបិណ្ឌមានតែ15ថ្ងៃធ្វើតាមប្រពៃណីពីបុរាណជូនកុសលដល់ញាតិសន្តានជូនកុសលដល់ញាតិសន្តានដែលស្លាប់ចែកឋានខ្លះក៏ទៅជាប្រែតមុនភ្លឺក្រោកតែបោះបាយបិណ្ឌណាមុនភ្លឺក្រោកតែបោះបាយបិណ្ឌតាមបាយចំអិនទូតឲ្យបានល្អប បាយបណ្ដោយចិត្តស្មោសបងបាយបណ្ដោយចិត្តស្មោសអូទិកុសលដល់ប្រាជ្ញាតិកាគុំគិតនាំតែគ្នាផឹកស្រាណាគុំគិតនាំតែគ្នាផឹកស្រាបន្ទានដងណាជុំជើងលេងតែប៊ីចាក់ឆ្នោតលេងលូតូហូហ៊ីចាក់ឆ្នោតលេងលូតូហូហ៊ីគូតែម្នីម្នីទៅធ្វើបុណ្យខ្លះអ តនាំគ្នាទៅវត្តណារដូវបុណ្យជុំក្នុងឆ្នាំថ្មីគូតែលោកលៃនៅទៅវត្តធ្វើវ៉ាកុំនៅសំងំតែអង្គុយផឹកស្រាបុណ្យទានហើយណាកុំនៅធ្វើហីក្រព្រឹកដាំបាយយើងទៅរាប់បាតរៀបចំឲ្យស្អាតម្ហូបចំណីនៅឧទ្ទិសកុសលដល់លោកតាលោកយាយញាតិមិត្តប្រុសស្រីដែលបានចែកឋានអត់សមនុំកុំយើងជួយឲ្យគ្នាវិញប្រទល់ថ្ងៃលិចគ្រប់លំនៅឋានខំវិចដោយដៃយ៉ាងចំណានយកទៅវត្តបានអនុមោទនាវេលាធ្វើបុណ្យមិនតែ15ថ្ងៃឆ្លៀតចូលបច្ច័យនៅកបីរុញរាអុចធូបថ្វាយព្រះសូមសុខទាំងអស់គ្នាហើយណាស់កូនចៅឲ្យបាន7វត្តរដូវបុណ្យភ្ជុំមកដល់ហើយរដូវបុណ្យភ្ជុំមកដល់ហើយអោបងប្អូនណាស់យើងនាំគ្នាទៅវត្តមានចង្ហាន់និងអន្សមនំបន់មានចង្ហាន់និងអន្សមនំបន់នាំគ្នាទៅវត្តថ្វាយប្រគេនព្រះសង្ឃភ្ជុំបិណ្ឌមានតែ15ថ្ងៃណាភ្ជុំបិណ្ឌមានតែ15ថ្ងៃធ្វើតាមប្រពៃណីពីបុរាណជូនកុសលដល់ញាតិសន្តានជូនកុសលដល់ញាតិសន្តានដែលស្លាប់ចែកឋានខ្លះក៏ទៅជាប្រែតមុនភ្លឺក្រោកតែបោះបាយបិណ្ឌណាមុនភ្លឺក្រោកតែបោះបាយបិណ្ឌតាមបាយចំអិនពូតឲ្យបានល្អបងបាយបណ្ដោយចិត្តស្មោសបងបាយបណ្ដោយចិត្តស្មោសអូទិកុសលដល់ប្រាជ្ញាតិកាគុំគិតនាំតែគ្នាផឹកស្រាណាគុំគិតនាំតែគ្នាផឹកស្រាបន្ទានដងណាជុំជើងលេងតែប៊ីចាក់ឆ្នោតលេងលូតូហូហ៊ីចាក់ឆ្នោតលេងលូតូហូហ៊ីគូតែម្នីម្នីទៅធ្វើបុណ្យខ្លះអ លើកលែងជឿណាណាថ្លៃណាអែមនក្នុងសបុកក៏មិនឲ្យលើកលែងអាហាំងតាំងណាពីកាញ់ឆេងណាបរបតបតេណេតិពេងសោអាហាំងតាំងណាពីកាញ់ឆេងណាបរបតបតេណេតិពេងសោក្បាលលៃអាំងណាកន្ទុយយាយស្ងោបលត់ជើងខោឡើងរំហុយដីជឿណាណាថ្លៃណាបលត់ជើងខោឡើងរំហុយដីសាវ៉ាកាមរុំរួចខែភ្ជុំបងចូលទៅស្ដីសាវ៉ាកាមរុំរួចខែភ្ជុំបងចូលទៅស្ដីអាងរូបល្អប្រកែកមិនយកប្តីស្រីយាយអើយស្រីណាប្រយ័ត្នស្ដាយក្រោយជឿណាណាថ្លៃណាស្រីយាយអើយស្រីណាប្រយ័ត្នស្ដាយក្រោយអេណាបើចូលស្ដីព្រមទៅស្ដីបានព្រមវិញណាខ្ញុំទឹកធីសាអញមួយថ្ងៃ4ប្រអប់ឲ្យញ៉ាំអត់តែញ៉ាំមែនទេហើយយកញ៉ាំម៉ាក់ឯងនៅស្រុកផងឲ្យតែបកែញ៉ាំតោះអើយបានធីសាគ្រួសារគេញ៉ាំថាអូហូឆ្ងាញ់ឆ្ងាញ់លេខគេហើយស្រីល្អគូឡើងកថិលថិលក៏លន់មួយក្ដិលចុះបេះកពីងពួយស្រីល្អគូឡើងកថិលថិលក៏លន់មួយក្ដិលចុះបេះកពីងពួយប្រុសគីប្រុសខ្ញុំលបយំមករងួយដែលយំដេកព្រួយនៅពីរឿងស្នេហាជឿណាណាថ្លៃណាដែលយំដេកព្រួយនៅពីរឿងស្នេហាប្រុសខ្លះឃើញគួរឲ្យស្មាញ់ប៉ុន្តែនៅស្រឡាញ់អួតខ្លួនអង្ចាប្រុសខ្លះឃើញគួរឲ្យខ្នាញ់ប៉ុន្តែនៅស្រឡាញ់អស់ខ្លួនអង្ចាចំោះក៏ពិតប្រឹងតែងវ៉ែនតាជាពាក់ការណាចងសាក្រោយយូរ។ បីសិរីសួស្តីសូមបានជោគជ័យគ្រប់កិច្ចការងារយូសាំងមានប្រាំងហូរចូលគ្រប់គ្នាឈ្នះអង្គមានសត្រូវផងអើយ គ្រួសារមានស្ពានសុភមង្គលអរគុណឡងប្រាថ្នាអ្វីៗបានពិតដោយគិតផ្សងកាយចិត្តឥតសៅមកញាតមិនផងស្រឡាញ់រាប់អាននឹងចូលចិត្ត ជុំមិនសំបាយណាស់ញាតមិនក្មេងចាងជួបជុំអជុំមិនសំបាយណាស់ញាតមិនក្មេងចាងជួបជុំអធ្វើបុណ្យដល់ចិត្តស្មោះសរធ្វើបុណ្យដល់ចិត្តស្មោះសរបានអ្នកផលល្អសពសាទុំការបានអ្នកផលល្អសពសាទុំការ។